យកជំរាបសួរអ្នកនរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយបាទគឺនៅដើមឆ្នាំ2026នេះតែម្ដងគឺខ្ញុំបាទបូកគីឡូជាមួយនឹង team ទៅលេងនៅភ្នំគិរីរម្យបាទហើយឥឡូវនេះគឺយើងកំពុងតែជិះរថយន្តនៅលើផ្លូវលបឿនលឿនផ្លូវស្អាតខ្លាំងមែនទែនបាទហើយនៅតាមដងផ្លូវខាងឆ្វេងខាងស្ដាំមានព្រៃប្រឹក្សាជាមួយនឹងភ្នំកំពុងតែចុះអាប់គឺ ស្អាតមែនតើវាស្រុកខ្មែរយើងនេះមិនមែននៅបរទេសទេតិចទៀតហ្នឹងខ្ញុំទៅដល់ភ្នំគិរីរម្យឥឡូវហើយខ្ញុំនឹងបង្ហាញទេសភាពនៅលើភ្នំគិរីរម្យឲ្យអ្នកនរគ្នាមើលជាមួយនឹងខ្ញុំ Yeah ហើយឥឡូវនេះក៏យើងបន្ទាប់ពីជិះឡានស្បាត់គូតមកយើងមកដល់ផ្សារលើជាមួយនឹងប៉នភឿនយើងចូលទៅស៊ីអីនៅផ្សារលើបន្តិចបន្ទាប់មកបាទយើងបន្តដំណើរឲ្យបន្តទៀតទៅភ្នំគិរីរម្យ ទិញយោអ្នកមួយទិញយោអ្នកមួយបាទ ហេមានអារម្មណ៍ម៉េច ម៉ាខ្ញុំមកហូបមឹកនៅគិរីរម្យម៉ាគិរីរម្យ trip ហ្នឹងមើល outfit គិរីរម្យហ្នឹង អឺបើចង់និយាយថាឥឡូវនេះតែទឹកសមុទ្រឡើងក្នុងរីរំណា ឡើងដល់ ឥឡូវហ្នឹង ឡើងដល់គិរី គិរី រម្យ រម្យឥឡូវមានទឹកសមុទ្រ នោះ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 ក្នុងរីរំក្នុងចឹងហើយ អានោះភ្នំគិរីរម្យ ក្នុងរីរំ បាទពេលនេះវីដេអូ unboxing មឹកល្បីហ៎ មឹកគិរីរម្យខ្ញុំមកហូបមឹកនៅគិរីរម្យជាតិបាទគិរីរម្យណា មកគេថាល្បីសុខចិត្តដើរទៅទិញនេះមកកន្លែងនេះមានអត់អត់អត់ទិញទេ ទីទិញដើរឡើង1គីឡូដីហើយចង់ដីចង់វិញមកគេនេះទិញ មកនេះមានលក់អត់ទិញទេ Facebook ក្នុង Facebook សាហាវ ហើយអញដើរទៅយក1គីឡូដីចង់ដាច់ជើងជឿ ជឿ ហើយក៏ចង់ហូបមឹកគិរីរម្យឆ្ងាញ់តិចជាងល្បីហ៎ជាងទៅឆ្ងាយតិច Okay ហើយកន្លែងនេះបំរាមជាមួយនឹងសកម្មភាពដែលក្មេងចំនួនក្រោយមិនគួរយកគំរូតាមបន្ទាប់ពីយើងបានឈៀលជាមួយនឹងទេសភាពលើភ្នំគិរីរម្យជាមួយនឹងមឹកគិរីរម្យហើយឥឡូវនេះខ្ញុំបានមកមើលទេសភាពនៅសមុទ្រម្ដងបាទឥឡូវគិរីរម្យឥឡូវមានសមុទ្រហើយ